ជំរាបសួរបងប្អូនទាំងអស់គ្នានេះជាវីដេអូទី7ចាដែលចាពួកខ្ញុំបានទៅដើរលេងនៅរដ្ឋ Florida បងប្អូនហើយផ្លូវកន្លែងនេះដែរគឺទឹកសងខាងផ្លូវហ្មងបងប្អូនចាខាងស្ដាំក៏ទឹកខាងឆ្វេងក៏ទឹកគឺថាមើលទៅប្លែកភ្នែកមែនតើហើយមានឆ្នេរមានអីអញ្ចឹងណាបងប្អូនចាឆ្លងស្ពានមួយនេះគឺឃើញមានអគារខ្ពស់ចាមានទូកនេសាទមានទូកគេកំសាន្តអីអញ្ចឹងណាចាហើយមាននៅកន្លែងនេះនិយាយទៅតំបន់ទេសចរហ្មងបងប្អូនចាព្រោះអីតាមដែលមើលគឺថាមានសណ្ឋាគារហើយនឹងផ្ទះសំណាក់ហើយនឹងAirbnb អីច្រើនមែនតើហើយអាគារមួយនេះចាស្អាតមែនតើគេផាត់ពណ៌គេលាបពណ៌ចម្រុះអញ្ចឹងណាយើងមើលទៅប្លែកភ្នែកហើយកន្លែងនេះកន្លែងWater Park គេចាមើលទៅក៏ប្លែកភ្នែកដែរហើយគឺថាមកដល់សមុទ្រហ្នឹងដើមដូងគេឃើញគ្រប់កន្លែងតែម្ដងបងប្អូនចាហើយពួកខ្ញុំហ្នឹងក៏ជិះលេងនៅក្នុងភូមិគេហើយកន្លែងគេងផងអីផងណាចាដងហ្នឹងថាចង់ទៅគេងមាត់សមុទ្រព្រោះយើងអត់មានពេលច្រើនក្នុងការលេងទឹកទេយើងមានតែមកព្រឹកអញ្ចឹងណាប៉ុន្តែដើរមើលតាមមាត់សមុទ្រថ្លៃបងប្អូនចាអញ្ចឹងក៏សម្រាប់ចិត្តថាមកគេងក្នុងថោនវិញដោយសារក្នុងថោនក៏ស្រួលដែរយើងស្រួលហៅចាហៅកន្លែងញ៉ាំអីអញ្ចឹងណាចាមកដល់ហ្នឹងគឺមានអារម្មណ៍ថាកន្លែងគេដើរលេងហ្មងបងប្អូនអត់មានណាបញ្ញាបញ្ញាប់ទៅណាអីទេគឺថាគេតាមស្រួលមួយមើលបរិយាកាសជុំវិញខ្លួនអញ្ចឹងណាចាពួកខ្ញុំចាប់ដើមដើរជិះដល់ឆ្នេរសមុទ្រហើយណាពួកបងប្អូនឃើញនេះចាមនុស្សដើរឆ្លងផ្លូវគេឆ្លងពីឆ្នេរមកកន្លែងគេងឬក៏ដើរទៅកន្លែងដាក់ឡានអីអញ្ចឹងណាចាហ្នឹងហើយបងប្អូនចាឃើញមនុស្សដើរឆ្លងផ្លូវប្រដាប់តាហើយនេះខ្ញុំច្អល់មិញហ្នឹងទាំងទៅមកគេងសតាគារនេះហ្មងទៅចាសួរមើលចង់សួរថ្លៃសួរអីអញ្ចឹងប៉ុន្តែដូចខ្ញុំថាអញ្ចឹងវារៀងថ្លៃអញ្ចឹងហើយក៏ទៅគេងនៅក្បែរកន្លែងរកអីញ៉ាំវិញទៅចាប៉ុន្តែសតាគារដែលពួកខ្ញុំរកបានហ្នឹងគឺជាសតាគារថ្មីចាគឺថាស្អាតមែនតើហើយនិយាយទៅឃ្លានហ្មងបងប្អូនចាហើយកន្លែងនេះដែរគឺជាកន្លែងដែលខ្ញុំមកលេងព្រឹកឡើងចា public គេហ្នឹងបងប្អូនឃើញផ្លាកដែរអត់ចាពួកខ្ញុំចតឡាននៅហ្នឹងហើយទៅចុះទៅលេងខាងក្រោមឆ្នេរនៅខាងក្រោមហ្នឹងនិយាយទៅតាមពិតទៅកុំអីចូលលេងឆ្នេរសិនណាបងប្អូនចាដើម្បីលេងបាន2ដងអញ្ចឹងណាប៉ុន្តែដោយសារអត់ទាន់មានកន្លែងគេងអញ្ចឹងក៏នាំគ្នាជិះចាដើររកកន្លែងគេងសិនព្រោះនឹកឃើញថាម៉ាក់គាត់មកដល់11ម៉ោងហើយគាត់មកឆ្ងាយផ្លូវប៉ាក៏អញ្ចឹងដែរគាត់ពិតជាហត់ហើយបងស្រីខ្ញុំគាត់នៅក្រៅគេព្រោះគាត់ទឹកឡើងគាត់នៅចាំយកអីវ៉ាន់ដើម្បីហាងអញ្ចឹងណាព្រោះយើងឈប់ហាងដូណាត់អញ្ចឹងយើងត្រូវចាំទទួលយកអីវ៉ាន់សិនណាអញ្ចឹងគាត់ចេញមករៀងលេតជាងគេចាអញ្ចឹងខ្ញុំក៏នាំគ្នារកកន្លែងគេងអញ្ចឹងទៅដើម្បីម៉ាក់ប៉ាមកគាត់បានសម្រាប់ហ្មងពោះឆ្ងាយផ្លូវបងប្អូនហើយយើងជិះមើលទេសភាពតាមឆ្នេរគេរហូតដែរនឹងហើយណាមួយបងស្រីខ្ញុំគាត់ចង់ឲ្យរកកន្លែងគេងគៀកជាមួយកន្លែងមិត្តភ័ក្តិគាត់អញ្ចឹងណាបងមិត្តភ័ក្តិគាត់មកលេងដែរចាមកពីកន្លែងផ្សេងគ្នាហើយមកជួបគ្នាបានមួយផ្លែតដែរមិត្តភ័ក្តិតាំងពីគាត់រៀន high school ហើយក៏មិត្តភ័ក្តិនិយាយទៅជាគ្រួសាររាប់អានជាគ្រួសារហ្មងអញ្ចឹងណាយូរជួបគ្នាបានម្ដងខ្ញុំជួបគាត់ឡើងយូរដែរហើយតាំងពីគាត់ការដូចជា10ឆ្នាំហើយបងប្អូនជាង10ឆ្នាំហើយចាតែមិនបានជួបទៀតហើយនៅអាមេរិកនេះអត់នៅឆ្ងាយពីគ្នាទេជិះពីគ្នាតែ2ម៉ោងអីប៉ុន្តែអត់មានពេលជួបគ្នាទេបងប្អូនអើយចាយើងរវល់រកស៊ីរៀងខ្លួនជម្រាបលាបងប្អូនជួបគ្នានៅវីដេអូក្រោយ